របៀបបិទអនឡាញនៅលើ Facebook និងនៅលើ Messenger អញ្ចឹងដើម្បីកុំឲ្យនៅពេលដែលយើងលេងគេដឹងថាយើងអនឡាញម៉ោង1ម៉ោង2អញ្ចឹងយើងអត់ដេកអញ្ចឹងមានថាយើងអនឡាញគេឆាតមករហូតឬក៏គេតេមកទោះបីនៅលើ Facebook តែថានៅពេលដែលគេឃើញអញ្ចឹងគេតេមកអញ្ចឹងណាបងនេះគេតេមកអញ្ចឹងឥឡូវដើម្បីចូលបានយើងចូលទៅកាន់ setting មកនៅលើ profile របស់យើងចូលទៅកាន់ពាក្យថា privacy setting អូខេឥឡូវបន្តមកយើងចូលមកកាន់រូបមនុស្សនេះយើងចុចទៅលើពាក្យថា active អញ្ចឹងមកដល់កន្លែងនេះគឺមានកន្លែង tick មួយសម្រាប់ឲ្យយើងបិទបើកអញ្ចឹងយើងធ្វើការបិទនៅកន្លែងហ្នឹងមួយមកបាទអញ្ចឹងនៅពេលដែលគេលេងគេអត់ឃើញថាយើងហ្នឹងអនឡាញទេអញ្ចឹងគេអត់ងាយនឹងទេមកហើយនេះគឺជារបៀបដែលខ្ញុំដាក់ខ្មែរដើម្បីឲ្យបងប្អូនដែលគាត់អត់សូវចេះអង់គ្លេសអញ្ចឹងបងប្អូនអាចធ្វើតាមនេះខ្ញុំបានយើងចូលមកកាន់ setting ដូចគ្នាការកំណត់ហើយយើងចូលមកការកំណត់នេះមកបាទហើយបន្ទាប់មកយើងអូសទៅក្រោមយើងរកកន្លែងស្ថានភាពសកម្មយើងចុចបិទនៅកន្លែងហ្នឹងអាហ្នឹងសម្រាប់ខ្ញុំធ្វើបង្ហាញជារបៀបជាភាសាខ្មែរណាបាទអញ្ចឹងឥឡូវយើងចូលទៅកាន់ឆាតមួយទៀតកុំឲ្យគេដឹងថាយើងអនឡាញនៅលើឆាតនៅលើ Facebook អញ្ចឹងបងប្អូនចូលមកកាន់អាកងចាក់ទ្រេ3ហើយយើងចូលទៅកន្លែងពាក្យថាស្ថានភាពនៃអសកម្មហ្នឹងមកអញ្ចឹងនៅកន្លែងហ្នឹងគឺយើងធ្វើការចុចបើយើងសិនជាឃើញបើយើងធ្វើការចុចបិទបាទនេះបិទដូចវីដេអូនេះមកអញ្ចឹងមានន័យថាវាអត់មានការឃើញនៅពេលដែលយើងឆាតឬលេងទៅលើនរណាម្នាក់ទេ